ជួបគ្នាម្ដងទៀតហើយបាទអឺពីមុនយើងបាននិយាយអំពីព្រះភ័ក្ត្រទាំង4ដែលនៅលើកំពូលនៃប្រាសាទបាយ័នប៉ុន្តែនៅពេលនេះអឺបើតាមការសិក្សាស្រាវជ្រាវរបស់អង្គការចាសាស្ដីអំពីទម្រង់មុខទាំង4របស់កំពូលប្រាសាទបាយ័នតោះយើងយើងនឹងសិក្សាយើងនឹងអានអំពីការយកឃើញរបស់អង្គការនេះម្ដង រូបមុខធំធំនៅប្រាសាទបាយ័នមានទម្រង់ទ្រង់ទ្រាយសម្គាល់ច្រើនបែបយ៉ាងតែមុខទាំងនោះជាមុខអ្វីមានទ្រឹស្ដីគេនិយាយថាជាមុខព្រះពោធិសត្វលោកេស្វរៈទន្ទឹមគ្នានឹងតែក៏មានអ្នកខ្លះយល់ថាជាព្រះឥសូរដែលជាទេពខាងព្រហ្មញ្ញសាសនាឬផ្សេងទៀតថាជាមុខទេវតាទេវរាជារបស់ខ្មែរទោះជាយ៉ាងណាក៏ដោយនៅពេលថ្មីៗនេះមានការស្នើមានការស្នើលើកឡើងថាមុខទីនេះមុខ មុខទាំងនោះមាន3ប្រភេទផ្សេងគ្នា ទី1មុខដែលមានរាងមូលក្នុងសភាពសពស្កាត់ជាមួយភ្នែកបើករាងដូចផ្លែអាម៉ុងមិនសូវតឹងគឺតំណាងឲ្យទេពមូលមិនសូវតឹងមុខដែលមានរាងស្ដែងស្ដើងបន្តិចភ្នែកតូចកន្ទុយភ្នែកទាញទៅលើគឺតំណាងឲ្យទេពធីតាមុខដែលមានជ្រុងពេញដោយអំណាចហើយមានភ្នែកលៀនធំគឺតំណាងឲ្យនាយៈទេវតាប្រុសទេវតាស្រីនិងយៈអូទ្រឹស្ដីទាំងនេះជាទំនងអាចជាគិតអំពីការពិតដែលព្រះភិក្ខទាំងនេះនោះជារបស់ទេពដែលជាឆ្មាំគេជឿថាជានៅចាំខ្លឹមមើលខុសត្រូវលើសាសនានៅក្នុងកិច្ចការនយោបាយរបស់ព្រះបាទរបស់ព្រះរាជានគរលើកំពូលប្រាសាទដែលជាមានភាពដូចគ្នានឹងក្បាច់ចម្លាក់ដែលចាំមើលខុសត្រូវតាមច្រកប្រាសាទនេះពលិនការថែរក្សាទាំង3នេះនឹងរាជអំណាចគឺជាការគោរពកត់ក្រែងអំពីសំណាក់របស់ប្រជាព្រះខ្មែរដោយមិនកំណត់សម័យកាលនិងក្លែងសាសនាOkay, thank you so much.